អ្នកទីស្វែងយល់វប្បធម៌សំពះខ្មែរសំពះគឺជាការគោរពបួងសួងដល់វត្ថុស័ក្តិសិទ្ធិមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងអង្គទេវតាទាំង4ដល់ព្រះព្រំអារក្សអ្នកតាវិញ្ញាណក្ខន្ធជាដូនជាតាដែលបានស្លាប់ទៅទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរសំពះគឺការគោរពគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកវប្បធម៌ដែលចាប់ដៃគ្នាអោបថើបគ្នាងើបក្បាលដាក់គ្នាមិនមែនជាវប្បធម៌របស់ខ្មែរឡើយវប្បធម៌សំពះរបស់ខ្មែរមាន5របៀបរបៀបទី1គឺយើងផ្គុំដៃពីរដាក់ពីទ្រុំថ្ងាសឡើងទៅលើរបៀបសំពះនេះគឺសំពះព្រះពុទ្ធទេវតាព្រះព្រំព្រះឥន្ទអារក្សអ្នកតាវិញ្ញាណក្ខន្ធជាដូនជាតាដែលបានស្លាប់ទៅឬមួយយើងមានទៅបូជាចែករំលែកនៅបុណ្យសពក៏យើងសំពះតាមរបៀបនេះដែររបៀបសំពះទី2គឺចុងម្រាមដៃស្មើនឹងចិញ្ចើមរបៀបសំពះនេះគឺសំពះព្រះសង្ឃនិងព្រះមហាក្សត្ររបៀបសំពះទី3គឺដាក់ម្រាមដៃស្មើនឹងច្រមុះរបៀបសំពះនេះគឺយើងគោរពដល់លោកគ្រូអ្នកគ្រូជីដូនជីតាមាតាបិតាម៉ែឪរបស់យើងដែលមានគុណនឹងយើងរបៀបសំពះទី4គឺផ្គុំដៃពីរចុងម្រាមដៃស្មើជាមួយនឹងមាត់គឺយើងគោរពដល់អ្នកដែលមានអាយុធំជាងយើងមានបងពូមីងជាដើមរបៀបសំពះទី5គឺយើងដាក់បាតដៃស្មើជាមួយនឹងដើមទ្រូងរបៀបសំពះនេះគឺការគោរពគ្នាទៅវិញទៅមករវាងមនុស្សនិងមនុស្សមានវ័យស្មើគ្នាឬក៏អ្នកដែលមានអាយុទេពជាងយើងពេលដែលគេគោរពយើងគោរពគេទៅវិញឲ្យតម្លៃគេទៅវិញទៅមកដូចគ្នានេះគឺជារបៀបសំពះខ្មែរទាំង5របៀបដែលកូនចៅខ្មែរត្រូវដឹងត្រូវរក្សាខំប្រឹងរៀនដើម្បីអនុវត្តនេះគឺជាវប្បធម៌សំពះរបស់ជនជាតិខ្មែរយើងបើសិនអស់មិត្តជាកូនខ្មែរត្រូវតែខំសិក្សាស្វែងយល់និងជួយរក្សាខ្មែរផងអ្នកទីស្វែងយល់វប្បធម៌សំពះខ្មែររៀបរៀងអនុវត្តដោយលោកគ្រូគឺលោកអែម